វនេះចាប់ជីវ៉ាទៀតជីវ៉ាវាអត់ចេញមិនហ្នឹងអត់ចេញថេកអស់ហ្នឹងហើយចេញលើទីបានផាស់ទៅអត់ឈូសបាត់ឈូសហ្នឹងPerform a safety check before you fly. ទូកាន់តែក្រមកាន់ក្រមវាកាន់តែក្រមសំខាន់កុំឲ្យទៅចេញមេក្រហមចេញចេញលឿនទៀតអត់ទៅស្រាវវាមានលឺទៅវាប្រែមិនអស់ទេហើយតែមើលមកព្រីអត់មកហ្នឹងរោបនហ្នឹងអត់ទៅមកវាវាស្ញាលឿនទីណាខ្ញុំចង់ចុះសិនហើយហើយចង់ហោះទៅណាមកណៃអូយទៅណៃខ្លាំងណែនេះឲ្យប៉ាន់រូបរូបដូចកាន់កាមេរ៉ាចឹងអូរូបអត់ទៅរូបប៉ាន់ឯងវាមើលនេះមិនទេគ្រូតែចង់សាក់មើលដែរចង់ថ្ងៃអត់ទេគ្រូអពុកនេះអត់ចេះកង់ប៉ុន្មានទេគឺមើលចំពីរឿងកណាវា color វាដូចមិនទេទៅតែគេនេះទៅគេmaximum flight distance reached អូមកតិចនឹងហើយយើងយកពីជំនឹងយ៉ាចាប់រូបភាពមកជុំវិញបន្តិចទៅបានហើយហ្នឹងមកចាអត់ទេតែទម្លាក់តែទម្លាក់ខ្លួនមកទម្លាក់ទៅអីអូហ่าខ្លួនស្រួលទៅខ្លួនស្អីមីនីមកវិញមីនីវាមកទៅលើរីផ្លេកផ្លេកណាយើងមិនបើចាញ់អីកណាអីយើងដាក់ម៉ូនឹងឃ្លៀនេះអត់ប៉ាន់ខ្លាចយើងយើងជាមួយយើងយកមើលអានឹងនេះលោកគ្រូអត់ទៅតែអញ្ចឹងពូអាហូគេខលមកបងបាត់សិនណាណៅណៅណៅស្លេកអូសំដងឲ្យលោកគ្រូនេះហើយអឺក៏អត់ណា
ូមកលើនេះកលើខុសគ្នាអើចាំបានថានេះគឺលឿននៅស្លេកនេះសើហើយស្នាមស្នួនអមយកកលើអីចឹងណាហ៊ឹមយកអត់អូតកម្មណាកម្មហ្នឹងអានេះយកតែជីជាប្រហែលខ្ញុំវា10 80ទៅទៅទៅកលើអីចឹងអានេះឃើញសពប៉ុណ្ណឹងនៅកលើប៉ុណ្ណឹងទៅបើយ៉ាធំមកតែលើអីស្លេកយ៉ាងរៀងរៀងអាទៅចុះដីបានទេទូដីចុះកាមេរ៉ាអានេះយ៉ាប់ពីនេះគឺចុះទៅទូចខ້ອຍដីនេះហៅទៅគឺរីផតមកអត់ចូលទៅនេះសាក់លើបីមិញមិនកាមេរ៉ារបស់ DJI ស្បអញ្ចឹងហ្នឹងបើតាមសុំវាចេញបៃតងអានេះចេញបៃតងចេញរឿងផ្លេកអត់ផុសមិនបានទេទៅយកត្រីកលើទៀតដល់ហើយទៅយកទៅត្រីទៅយកចាប់នៅចាប់ថាចាប់ត្រីបានមួយទីអត់ទេណាតែចោលត្រឹមត្រូវទៅមកទៅប្រឡោះនោះបន្តិចអត់ល្អទៅមកទៅទៅហោះទៅនោះមកទៅមែនហោះតយគូតចុះទេហោះបែរមកទៅនោះទៅបានទៀកដើមឈើលើហ្នឹងវាអត់នេះទេគ្រូវាអត់ខ្លួនដៃទេប៉ានេះបើប្រើមកកម្មវិធីទីទីល្មមហ្នឹងអត់ខ្លងទេអូតើទេវាអត់ធ្លូមួយសិនទេបងចឹងហ្នឹងវីដេអូអត់ធ្លូមួយសិនណាវាវាបានទទួលឡាយវាអាចចង់ឡាយបានបើអត់ទេឡាយអត់ការទីព្រោះនេះយកអឺអូចាញ់មកវិជ្ជាចុះអាចទៅឡាយវាប៉ុណ្ណេះបើយើងចង់ហោះលោកគ្រូកាន់តែចាំចេះមកចាំពជាទេកាន់តែចាប់ចេះមកចាំមកនេះហើយ take off ដល់ឡើង
home point has been updated. Please check it on the map. Căn Mavic Mini Mấy cổ Mấy cổ Mavic Mấy cổ Mavic Mavic DJI Mavic Mini Tể camera với trùng ta Văn mạch vào លោកគ្រូចាំដនមើលតិចណាលោកគ្រូដនពីនឹងទៅហើយដោះហើយគេចង់ដោះគូពីចូលទូសាប់មើលតិចវាមិនខ្ចកលែងថ្មអយអត់នេះអាយ៉ាអូកលែងដល់កញ្ចាស់របស់យើង